អស់ឈ្មោះអូនឈ្មោះអីឈ្មោះជីតាបងជីតាអូជីតាល្បីតាំងតាំងអូជីតាអីហ្នឹងហើយជីតាស្រឡាញ់បងអត់ស្រឡាញ់អាយ៉ាអាយ៉ាអរគុណអរគុណអរគុណច្រើនអូអញ្ចឹងលោកគ្រូស្ថាននេះបច្ចុប្បន្នប្រហែលហើយ60 60ឆ្នាំបាទ60នៅឡើងតាណីតែចុះថាឡើងដល់កាលតាចាំថាអត់ឡើងទេមកឡើងដល់កាលមួយថ្ងៃឡើងប្រហែលដងមួយថ្ងៃឡើងប្រហែលដងមិនអាមិនមែនទេមួយខែឡើងម្ដងថ្ងៃក្រោយក៏និយាយពីសាច់ទឹកដាច់នេះល្បីអាយ៉ានេះល្បីបឺតមកទៅអត់មានអាណាខ្លុកណាខ្លុកមិនហ៎ណាសោមជំរាបលាអ្នកមីបងតើកាត់ដកដលងហ្នឹងដកដលងដកហកដកព្រោះខាងខ្ញុំជំនាញដកដលងហកដកកន្លែងហ៎ដកអត់បងដកបើដកអត់អត់ចេះអត់ដកទេយេយេចេះតែដាំចេះតែដាំអូបានស្អាតណាស់បងប្អូនមកចាំដល់ហើយនៅទឹកជ្រោះមានស្ពានឈើអញ្ចឹងសម្រាប់បងប្អូននៅក្នុងក្រុងភ្នំពេញក៏ដូចជា25ខេត្តក្រុងខ្ញុំធ្វើវីដេអូមួយនេះគឺដើម្បីចែកចម្លែកនៅកន្លែងដើរលេងមួយដែលជារមណីយដ្ឋានសឹងតែបងប្អូនខ្លះស្គាល់ផងបាទគេហៅគេឲ្យឈ្មោះថាទឹកធ្លាក់ច្រកលៀងមកអានេះនៅខេត្តពោធិ៍សាត់នៅខេត្តពោធិ៍សាត់ទឹកធ្លាក់ច្រកលៀងនៅខេត្តពោធិ៍សាត់នេះមកដល់ណាបាទសុបាយខ្សែសបុកអត់មានលោកគ្រូស្គាល់អត់មានឆោតអត់ទេអត់ទេអត់ទេឆោតទេមកមែនប្រឆាតអីអត់មានឆោតទេមិនអាក្លាយទេយ៉ាអត់ញោចផងអញ្ចឹងលោកគ្រូមិនមែនប្អីពុនគ្នាទេមែនទេក្រុមការងារក្រុមការងារគ្រូដូចគ្នាចេះគ្រូគ្រូគេស្រឡាញ់គ្រូគ្នាឯងហ្នឹងឯងគាត់មានប្អីទៅមានពុនអូតាលោកគ្រូតាគ្រូតាអត់ហើយហ្នឹងគ្រូតាលេងឡើងអញ្ចឹងលេងទីទួលយ៉ាតែលើចាញ់នឹងថាមានត្រង់ធំមកលោកគ្រូគិតមិនដឹងបាទហេមានស្អីកន្លែងហ្នឹងកន្លែងទេលើអាបងប្រុសមួយទៀតហ៎បាទប៉ាក់ស្មុំអូឡាត់បងបបាត់ហើយអញ្ចឹងលោកគ្រូស្ថាននេះបច្ចុប្បន្នប្រហែលហើយ60 60ឆ្នាំបាទ60នៅឡើងតាលេងតែចុះថាឡើងដល់កាលតាចាំថាអត់ឡើងទេគាត់ថាឡើងដល់កាលមួយខែឡើងប្រហែលដងមួយខែឡើងប្រហែលដងមិនមែនទេមួយខែឡើងម្ដងចាំមួយខែឡើងម្ដងឯងម្ដងចាំមានថ្ងៃណាខ្លះរបៀបដេកលេងងើបបងអត់ទេនៅតែឡើងម្ដងទេមកអូយខ្ញុំចាក់ទីហ៎បាទខ្ញុំចាក់ផ្សាយទូទួលខ្ញុំមានផ្សាយទូទួលណាខ្ញុំដាក់ TikTok អរគុណបាទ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 សាយសាយអស់សង្កស៊ីទេខ្ញុំណាអូខេដល់ដល់ហ្នឹងមកប៉ុនមកមើលទឹកធ្លាក់នេះអូទឹកគេថ្លាល្អបងហាមលាងចានលាងឆ្នាំងប្រើសាប៊ូក្នុងផ្ទៃទឹកជ្រោះអញ្ចឹងបាទសិនគេដាក់ពាកហ្នឹងហើយគឺប្រហែលជាធ្លាប់បងប្អូនខ្លះគាត់ធ្វើចឹងហើយបានគេដាក់ចឹងហ៎អើហើយហ្នឹងយើងកំងមហូបញ៉ាំហីមហូបពីលើគេយកមកឲ្យអូទឹកថ្លាល្អបងបាទបងទឹកថ្លាល្អហ៎ទឹកថ្លាអស់មកចាំមិនអឺនិយាយទៅនៅតំបន់នេះបងប្អូនខ្ញុំធ្វើវីដេអូមួយនេះគឺបងប្អូនខ្លះអាចដែរស្គាល់ទេច្រឡៀងនេះអឺទៀតយើងដាក់ថតនោះស្អាតណាស់លោកអើយនោះអានោះទឹកធ្លាក់ស្អាតស្អាតស្អាតហើយនេះដល់ហេតុដល់ល្ងឹតតិចធ្លៀងហ្មងតែល្ងឹតធ្លៀងធ្លៀងតោះយើងទៅកចោះអង្គុយអូខាងនោះលឺសូបាក់កំទៅនោះច្រឡៀងមិនដាច់បាទឆក់ឆក់ខ្ញុំដែរចៅដែរចៅមកជួយខ្ញុំខ្ពស់មាត់ទេបងបាយដាក់ម៉ាន់ដាក់ប៉ុណ្ណឹងបាយលោតមកគួយណាជួយច្បាស់បាទជួយច្បាស់ដាក់ប៉ុណ្ណឹងហើយមិននារីអត់បងបងជួបម៉ួយឯងមកម៉ណែកញ្ចាញ់ចែកចាម៉ណែបងបាត់បាត់មកជួយបាត់តែសិនមកបងសង្កាត់ដកដលងអាប់ចាក់ដាំដលងដកអកដកព្រោះខាងខ្ញុំជំនាញដកដលងហ៎ដកកន្លែងហ៎ដកអត់បងដកបើដកអត់អត់ចេះអត់ដកឯងយេចេះតែដាំចេះតែដាំបងមកម៉ាក់នេះអងពីនេះហ៎មកតែពីនេះឯងចុះមកម៉ាក់នេះសង្ស័យសង្ស័យមកទុំគ្នារ
บ้าบ่อกระทาบ่าทาគាត់មកញ៉ាំឯម៉េចញ៉ាំតែបាញ់ហ្នឹងតើបងតើដាក់តុកនឹងជុំគ្នាបងពីណាចេញនុយញ៉ាំអាយ៉ាហ្នឹងម្ដងបងអាចបងឯងចេះដាំអត់អីមកខ្ញុំដាំបានទេបាទអត់ហ្នឹងអត់ហ្នឹងសួរប៉ិនខ្ញុំដាំបានណាគាត់ដាំបានសក់វែងដាំបានសក់វែងអត់អីទេសក់ខ្ញុំដាក់មកគូតឡានតើអញ្ចឹងហីមែនតានេះនឹងអីមកបានឡានមក4ឡានគ្នា3នាក់ឡាសំយ៉ាងហ្នឹងអាសំយ៉ាងស្ទូចអូពីក្រោយបាទមិនមកបាយជុំគ្នាហីគុំឯបងមកបាយជុំគ្នាខ្ញុំស្មាប់បងឯងមានស្រីមានទេមកមើលការងារនេះបងចឹងមកទូនេះលេងឥឡូវចេះបងប្អូនប៉ុណ្ណឹងសិនទៅទៀតខ្ញុំដើរចាប់ទេសភាពទាំងស្រុងនៅក្នុងនេះថាមានទឹកជ្រោះអីខ្លះមានអីខ្លះឲ្យបងប្អូនយើងថ្ងៃហ្នឹងអត់ទៅសម្បូរដែរថ្ងៃនេះហោះសូមផ្ដាំមួយទៀតបងប្អូនណាមួយទឹកក្នុងជ្រោះហាមនោមហាមផោមហាមនោមពីព្រោះថាបើយើងនៅលើវាហោះក្រុមអ្នកនៅក្រុមនឹងរងគ្រោះហើយរងគ្រោះដោយសារទឹកនោមសាយអីបាទបងប្អូនទាំងអស់គ្នាឥឡូវនេះយើងមកដល់ហើយហើយដើរមិញយើងកំងហប់នៅលើហើយកំងហប់ដើរកាត់ឡៃតូបនេះហើយឃើញបងគាត់ហៅគាត់ស្រែកខ្លាក់ខ្លាអរេតាសាគាត់ណាតាសាគាត់គាត់ស្គាល់យើងនៅក្នុងទូរស័ព្ទហើយគាត់ឃើញយើងហើយនៅក្រែគាត់ហៅយើងលេងទៀតបាទហើយបងបងខ្លះក៏ហ៊ានហៅយើងនេះណាសុខចិត្តស្រីនសថរូបចង្អាយទេហើយបាញ់បាញ់តែចូលក្នុងផេកយ៉ាងណាសុខទេបងដល់សុខសบายបងសុខសบายធម្មតាហើយបាញ់នៅខាងនេះបងខ្ញុំអង្គុយបាយជុំនេះអីឃើញទៅហៅបរិយអត់ខ្លាចដកដលងទេអើទេទៅមិនចាប់អារម្មណ៍នេះចាំជេងបាទហើយចៃដន់ទៀតណាមហូបអីណាក់ដែរចង់និយាយហាងតែមួយទៀតយកមករកកញ្ចក់ទៀតចៃដន់ព្រោះថាពីកំងមហូបកំងកន្លែងតែមួយហ្នឹងបាទពីដាកាត់មកចំរយហ្នឹងហើយអឺពេលខ្លះបងប្អូនខ្លះគាត់ខមមិនគាត់ឆាតមកខ្ញុំដែរគាត់ថាងរកបាយនៅក្រៅរកអូនឯងក្រៅរកមិនមែនទេបងប្អូនពេលខ្លះគាត់មកវាគាត់អត់ហៅយើងដែរហើយយើងមនុស្សយើងចង់និយាយថាអត់ដឹងអ្នកណាស្រឡាញ់អ្នកណាស្អប់យើងមែនទេបងបាទបាទបើបងប្អូនហៅខ្ញុំបើថាខ្ញុំមិនមកទេឆ្កែសុតហ្នឹងតែខ្ញុំវាអញ្ចឹងឡាននេះត្រូវដាក់ពីឯទេមិនដូចគាត់មិនហៅខ្ញុំក្លក់ក្លក់យើងមកប្រូចបាទហេតុអីបានយើងមកមុនហេតុថាយើងមកស៊ីជុំគាត់ទៅវាអត់ហលុយបងសបោះមកធ្វើទៅជួយសោចទៅបងខ្មែរគ្នាយើងទេបើខ្មែរគ្នាយើងមិនសោចបានជន់ចិត្តណាស់ឲ្យជន់ចិត្តណាស់សោចហ្នឹងមែនទេបងបាទបាទបាទចៃអងចៃសួងសួរសុកអងសុកថ្ងៃនេះគេជិះលីលអមែនអងមែនដកដលងទេអូខេបងប្អូនអានេះដល់ទីទៀតយើងដើរជ្រែតាមតូបចឹងណាយើងដើររមយណាដើរសុភាគេលោកមានអាណាមានគូមានអីចឹងណាចង់និយាយចឹងណាបាទអូមកប៉ិតអាចេះមកប៉ិតហ្នឹងមិនមកឆ្កែណាអើបងទីឆាក់ចោលអត់ហ្នឹងអត់ល្បីផងមានកង្វល់មាសពាក់ទៀតបងសាក់រូបស្នេកទៀតណាសាក់ស្នេកសាក់ពោះទៀតណាណងហើយបាទនេះបង3នាក់3នាក់6ឡានអូក្លេងស្ដៅក្លេងមួយក្លេងក្លេងបាទឥឡូវនេះយើងឃើញថាយើងបានមុជទឹកបានសម្រាប់ហើយអ្នកណាលក់ត្រីខ្ញុំមិញតើចាយតើអីតើនេះចាយខ្លាច់អីអត់បាទខ្លាច់អីអត់អឺបានលុយយ៉ាអាយ៉ាពីណាគេអាខ្លុកណាគេអាខ្លុកគាត់ចាញ់ចៃដល់ចាអូចាខូចញ៉ាចាគេមានខំណាហ្វែនអ្នកពូនស្រីទៅណាហើយឥឡូវយើងសួរសិនណាអូនកាំងកាន់មកតិចសួរថាម៉េចថ្ងៃក្រោយកុំនិយាយពីសាច់ចឹកដាច់អ្នកល្បីអាយ៉ាអ្នកល្បីបើមកទៅអត់មានអាណាខ្លុកណាខ្លុកម៉េចហ៎គេនៅក្រោយគេមកណាសូមជម្រាបលាអ្នកមានតែបងអរគុណអរគុណគ្នាសុខបាយតាមបងណាមកលុចចរិតត្រាំបាត់អីអីណាមកលុចចរិតហ៎តើអើណាបាទបាទអង្គយើងកថងបើមកអីបើមកមែនអូយអត់ទេខ្ញុំខំទៅហូបអត់ទេញ៉ាំខ្ញុំថងទៅឲ្យតែអឺបងប្អូនអរគ្នាគឺនេះគឺជាអនាគតប្រពន្ធខ្ញុំខ្ញុំមានប្តីហ្នឹងតែប៉ែមានហើយនោះបងបងអូនលុចចរិតម៉ៃបងបើលុចចរិតម៉ៃមកគាត់ធ្វើអត់យកប្រឆាំងបងប្អូនសំឡាញ់ម៉ៃធ្វើស៊ីអូនលុចចរិតសិនម៉ាមិនអូនម៉ាស្រីស្អាតនៅទឹក
ជ្រោះថងតែ5ខនអត់ច្រកលៀងងើមកអូនអូនអូយដាក់លញញណាអូនមកពីណាមកពីចောင်းសម្រាប់ចောင်းសម្រាប់អូនណាអាយុប៉ុន្មានឆ្នាំនេះអូន17 17បំរងចង់បានប្តីណាអូនអត់ទេបាទចង់បានប្តីអត់ចង់ស្រួលទេអត់ចង់ណែគេនិយាយថាណៃល្បែង TikTok ល្បែងរឿងអីគេអូនចង្កត់ល្បែងរឿងជីកត្រាំងឬរូចង្កត់ចង្កត់អូនណៃជាប្រភេទចង្កត់ល្បែងបានល្បែងអូអត់ដឹងហ៊ឹមមកចង្កត់ចាំដល់តែស្អាតមែនតើមើលអាឡូចេអានេះស្គាល់បងតើស្គាល់បងឈ្មោះអីស្គាល់ណាក៏លេងឆឹងតែស្គាល់ឈ្មោះអីចាំខ្លោខ្លោឆោឆោហ្នឹងអាឡូចេណាដើម្បីបញ្ជាក់ថាក្តីស្រឡាញ់ពី fan ក៏ដូចជា idol បាទសុំណែជួយមត់អូនណាថាបើឲ្យមកទៅចិត្តគ្នាហងតែញ៉ាត់វាអត់លុយហ៎ខ្ញុំប្រាប់ថាអោយតែគេចង់មកហ្នឹងពាក់សិនអូមែនហ៎អត់អាចបងប្អូនដែលមកឆ្លោះលៀងទឹកឆ្លោះឆ្លោះលៀងរមនាយដ្ឋាននៅក្នុងខេត្តពោធិ៍សាត់បងអូនស្រីក៏ជាអ្នកលក់ចង្រិតដែលល្អប្រណិតដែលឆ្ងាញ់ឆ្ងាញ់ឆ្ងាញ់ជាងគេគាត់លក់ដាច់ណាស់ក្នុងបាត់ខែក៏លក់បាត់3កំប៉ុងកំប៉ុងណាយើងអស់ខាសហើយយើងថែម3កំប៉ុងថែមទៀតហើយបាត់បាញ់នេះអស់សិនគាត់ថាគាត់លក់ដាច់មែនតើអូឈ្មោះអីអូនឈ្មោះអីឈ្មោះជីតាបងជីតាអូជីតាល្បីតាម TikTok អូជីតាអីហ្នឹងហើយជីតាស្រឡាញ់បងអត់ស្រឡាញ់អាយ៉ាអាយ៉ាអរគុណអណាអរគុណច្រើនបាទអូខេបងប្អូនណាមកដល់នេះខ្ញុំភ្លេចរកគាត់ស្អាតមែនបងប្អូនឃើញក្រែកដល់ចង់ងាប់ហ្មងយីតើមានឆ្វេងមានស្ដាំហាមានឆ្វេងមានស្ដាំមានឆ្វេងមានស្ដាំនេះមួយជាតាមួយជាទូចមួយជាទូចហ្នឹងធំហ្មងប៉ណ្ណាយោប៉ណ្ណាប៉ណ្ណាធំអរគុណអណាអរគុណអណាអរគុណអរគុណបងប្អូនបងប្អូនទៅដែរជួមកថងថ្នឹងចាំបងអូនញ៉ាំមើលបងបងយកតើបងយកតើគាត់បងអីយេអូនទៅជួមកអាយតាយកបងអរគុណចាបាទអរគុណច្រើនព្រៀមគេងុយទឹករបៀបជែកជែកមិនអើទេសភាពនៅថងនេះបងប្អូនមកលេងគឺនឹងតែលេងលេងយកចុះហៅទឹកទៀតយ៉ាយ៉ាយ៉ាបងប្អូនមកមកអីមកយ៉ាតាមនេះតាមមកបងឥឡូវមកជិះអាណានេះហើយនេះមកលុំមកនេះព្រៃខ្វែងនេះមិនទេនេះមើល3នេះព្រៃយើងចាំមិនតែចិនទៅទុកយើងនេះស្អីព្រៃសក់ឡើងទូទូចឹងអូតែតែស្អីទូចឹងហីបងបាច់ចឹងធំនេះចិនដល់បានចិននៅខ្លួនយើងនេះតែចឹងដូចនៅនេះឥឡូវមកជិះអានេះព្រៃទូហោប្រហុកឯងនេះហុកមែនបងយើងនិយាយទៅហុកហើយចាចាបាញ់មានកបាល់វាប្រែពេកមែនដាក់នេះមកតបនោះណាហើយជ្រក់នោះគ្រប់ផ្សេងមានបង្កើនឹងជ្រក់ផ្សេងបាទបាក់មួយឯងចាក់មួយ
บอกอีกฮัลโหลบอกอ๋อฮัลโหลมันมอมาใช่บ่าบ่าครั้งบาดเจ็บบ่าฮัลโหลฮัลโหลบอกคลายนึงคือฮัลโหลหมองแม่บ่าเถอะจําเคยอ่อนจังครับผมอัดเลยอืมอยากอัดซั่นจังแห่เราอยากบายบาย2อ่ะฮอดยามเด้บาย2ไทมื้อมาให้ชูบ่นะบ่องนะอยากมันอดอยู่แล้วต้องทอดแล้วนะบ่าๆๆต่อได้แต่รសូមអរគុណសម្រាប់ការចូលទស្សនាវីដេអូរបស់ខ្ញុំកុំភ្លេច like page follow និង share មួយផងបងៗ